ផ្អាកកាត់រឿងហ្វែនហ្វែនរិះគន់សុកធីចាញ់នៅទឹកដីប្រទេសចិនឥឡូវនេះបងប្អូនប្រិមិត្តមកដឹងពីបាទបេក្ខភាពដណ្ដើមឡាននៅឯទឹកដីនឹងប្រទេសបារាំងហើយក៏បានថ្លឹងទំងន់រួចរាល់ហើយនៅក្នុងនោះកន្ត្រៃយៈគុនខ្មែរដឹកនាំធីមគុនខ្មែរទាំង5រូបត្រៀមលេងទឹកភ្លៀងនៅឯទឹកដីប្រទេសបារាំងនាថ្ងៃទី27ខែមិថុនាឆ្នាំ2024នឹងមានផ្សាយបាទវេលាម៉ោង12យប់រំលងអាត្រៀតបងប្អូនដាច់យប់ជាមួយនឹងខ្ញុំបាទពុញ្ញាញទាំងអស់គ្នាតោះមកដឹងថាជួបជាមួយនឹងដៃគូរូបណាខ្លះផងដែរស្វាគមន៍បងប្អូនអ្នកនិយមគាំទ្រវិស័យប្រដាល់គុនខ្មែរជាតិនិងអន្តរជាតិបាទសម្រាប់បងប្អូនប្រកាសជាបានស្គាល់បាទនៅវត្តមានកីឡាករគុនខ្មែររបស់យើងបាទដែលត្រូវទៅប្រកួតនៅឯទឹកដីនៃប្រទេសបារាំងនិងប្រទេសចិននៅយប់មិញនេះបាទប្រទេសចិនយប់មិញនេះឃើញថាឈ្នះមួយចាញ់មួយបាទប៉ុណ្ណេះគឺអាចទទួលយកបានហើយបងប្អូនប្រិមិត្តប៉ុន្តែគ្រាន់ថាមានបងប្អូនយើងច្រើនជាច្រើនគាត់នៅមិនអស់ចិត្តគាត់បាទដាក់បន្ទុកនិងស្ដីបន្ទោសលើសុកធីខ្លះខ្លះខណៈដែលមានបងប្អូនច្រើនគាត់បានយល់បាទពីកីឡាករគឺគាត់មិនបាននិយាយអីនោះទេគ្រាន់តែលើកទឹកចិត្តតែប៉ុណ្ណោះអញ្ចឹងខ្ញុំបាទបាទចែករំលែកនៅវីដេអូថ្មីនេះគឺតេតិនទៅនឹងបាទការថ្លឹងទំងន់រួចរាល់ទៅហើយសម្រាប់5គូនៅឯទឹកដីប្រទេសបារាំងទីក្រុងប៉ារីសសម្រាប់វត្តមានកីឡាករគុនខ្មែររបស់យើងទាំង5រូបមានដូចជាបាទទី1កីឡាករឈុតសេរីវណ្ធងនឹងត្រូវប្រកួតលក្ខណៈម៉ារ៉ាតុងទូណាមិនបាទបានន័យថា4ប្រទេសផ្សេងគ្នាដែលកីឡាករឈុតសេរីវណ្ធងត្រូវត្រៀមប្រកួតជាមួយនៅក្នុងនោះបាទមានប្រទេសអេស្ប៉ាញប្រទេសអង់គ្លេសនិងប្រទេសបារាំងទី4យើងគឺឈុតសេរីវណ្ធងរបស់កម្ពុជាឥឡូវនេះការចាប់ឆ្នោតនៅជុំទី1គឺបានរួចរាល់ហើយបងប្អូនប្រិមិត្តដោយឈុតសេរីវណ្ធងត្រូវប៉ះជាមួយនឹងជើងខ្លាំងបាទមកពីប្រទេសអេស្ប៉ាញដែលល្បីថាជាម្ចាស់ខ្សែក្រវ៉ាត់ពីស្ថាប័នមកពីប្រទេសថៃហើយក៏ធ្លាប់ប្រកួតតំណាងឲ្យថៃនិងអេស្ប៉ាញផងដែរបាទគឺកីឡាករដែលមានឈ្មោះថា Finlay Smith បាទសម្រាប់ឈុតសេរីវណ្ធងនឹងត្រូវប៉ះជាមួយនឹងជើងខ្លាំងម្នាក់នេះបងប្អូនប្រិមិត្តមិនណយនោះទេបាទមិនណយនោះទេកីឡាករម្នាក់នេះស្វាត់ធុនស៊ូក្បាច់ស្និតមានគ្រប់ស្និតប្រជុតបងប្អូនខ្ញុំបានទស្សនាការប្រកួតរបស់គេរួចហើយតាមរយៈការ search មើលឃើញថាបាទការប្រកួតរបស់គេស្វាត់ធុនស៊ូហើយស្និតល្អដូចគុណខ្មែរយើងដែរជង្គង់កាយបាទមានមួយកំ ple កណ្ដាប់ដៃរហ័សបាទបត់បែនតាមកលតិសៈដោយសារតែគេហាត់នៅទឹកដីនៃប្រទេសថៃបាទដើមកំណើតនៃគេហាត់ក្បាច់គុននេះគឺគេចេញពីទឹកដីនៃប្រទេសថៃផ្ទះលេខ2នឹងតែម្ដងបងប្អូនប្រិយមិត្តណាសម្រាប់កីឡាករបាទអង់គ្លេស Mario O Mario A Vares នឹងត្រូវជួបជាមួយនឹងកីឡាករបារាំង Darren Laurent បាទ Darren Laurent នេះលំដាប់លេខ1គេចាញ់បន្ទុកកីឡាករ Sage San បាទអឺចាំមើលថាប៉ះជាមួយនឹងបាទអង់គ្លេស Mario បាទតើនឹងកក្រើកដល់កម្រិតណាឈុតសេរីវណ្ធងរបស់យើងបាទប៉ះជាមួយនឹងបាទហ៊ុនលេស្មីតតើអាចឆ្លងកាត់ពីជើងខ្លាំងរបស់កីឡាករអេស្ប៉ាញម្នាក់នេះបានដែរឬទេបងប្អូនព្រោះគេនេះក៏ខ្លាំងដែរបងប្អូនណាបាទគេនឹងក៏ខ្លាំងអ្វីដែលខ្ញុំចង់ឲ្យជួបនោះគឺខ្ញុំចង់ឲ្យវណ្ធងជួបជាមួយនឹង Mario Alvarez បាទកីឡាកររបស់អង់គ្លេសបាទប៉ុន្តែឥឡូវនេះគឺចាប់ឆ្នោតបានហើយបងប្អូនជួបជាមួយនឹងអេស្ប៉ាញហូលេស្មីតបាទហូលេស្មីតនេះល្អគ្រប់គ្រឿងបាទក្នុងចំណោមកីឡាករទាំង4នេះមានតែអង់គ្លេសមួយទេបងប្អូនដែលរៀងគាត់ស្ទើរជាងគេបន្តិចប៉ុន្តែគាត់ទើបតែឡើងជើងបាទគាត់ទើបតែឡើងជើងចឹងបទពិសោធន៍របស់គាត់គឺនៅស្ទើរជាងគេហើយឥឡូវគាត់ប៉ះជាមួយនឹងលំដាប់លេខ1របស់បារាំង Darren Roland បាទហើយបាទវ៉ាន់ថងប៉ះជាមួយនឹងហូលេស្មីតរបស់អេស្ប៉ាញអញ្ចឹងបងប្អូនប្រិមិត្តគូដណ្ដើមនៅខ្សែក្រវ៉ាត់កម្រិតបាទranking បាទរបស់សហព័ន្ធប្រទេសបារាំងគឺកីឡាករបាទគុនខ្មែរយើងធីមសៀងហៃបាទគឺត្រូវប៉ះជាមួយនឹងកីឡាករបារាំងបាទយ៉ាស៊ីនស៊ូអាលេលីបាទដែលជាប្រភេទកីឡាករ professional ហើយក៏ជាកីឡាករទើបតែឡើងជើងដែរហើយធីមសៀងហៃរបស់យើងបាទគាត់មានខ្សែក្រវ៉ាត់កម្រិតបាទសហព័ន្ធម្ដាល់របស់បារាំងនេះគឺ2ខ្សែហើយគាត់ឈរនៅ ranking របស់បារាំងដែរបងប្អូនប្រិយមិត្តអញ្ចឹងគាត់ធ្លាប់ឈរនៅកម្រិតលេខ1របស់ ranking ទម្ងន់53បានន័យថាកន្លោតូច53 54នឹងបងប្អូនបាទអញ្ចឹងឥឡូវនេះគឺគាត់ប្រកួតបាទ
ជាលើកទី3ហើយដណ្ដើមខ្សែក្រវ៉ាត់សហព័ន្ធប្រដាល់គុនខ្មែររបស់បារាំងគាត់ត្រូវប៉ះជាមួយនឹងកីឡាករបាទកូនកាត់បាទបារាំងដែលមានឈ្មោះថាយ៉ាស៊ីនស៊ូអាលេលីបាទខណៈដែលអ្នកលេងទីហានឆាត់យង611បាទកងទ័ពទីហានខ្នាយតាន់ឡាវចត្រានឹងត្រូវប៉ះជាមួយនឹងកីឡាករបារាំងអង់តូនីឌីហ្វរ៉ិនបាទអញ្ចឹងឡាវចត្រាអាចនិយាយបានថារៀងស្រាលជាងកីឡាករបាទលន់បញ្ញាបន្តិចអញ្ចឹងឡាវចត្រាអាចនឹងធ្វើការរៀងតានតឹងបន្តិចប្រសិនបើឡាវចត្រារៀងលះបាទលះវាយដើរចូលបុកឲ្យរៀងកាច់បន្តិចបាទជាពិសេសគឺស្និតកែងនឹងជង្គង់របស់គាត់នឹងគឺឲ្យរហ័សប៉ុន្មានបន្តិចគាត់នឹងអាចព្រួយដែរគូឲ្យសន្លប់សម្រាប់គូនេះបងប្អូនប្រិយមិត្តបាទសម្រាប់គូនេះបើទោះបីជាការប្រកួតនឹងពាក់កែងក៏ដោយប៉ុន្តែបើឡាវចត្រាព្យាយាមដើរចាប់ឲ្យបានច្រើនហើយបាទកែងបុកជាពិសេសស្និតបាទពោះថ្លាន់របស់បាត់បងប្អូនតកោឡាវបងប្អូនបានស្គាល់ហើយបាទតែចាប់ជាប់ហើយគឺមិនងាយកីឡាកររូបណាឬរួចនោះទេអញ្ចឹងបាទឡាវចត្រានឹងគាត់ប្រកួតគាត់ធ្វើបានល្អចិត្តនឹងលះបន្តិចការប្រកួតនេះគាត់គឺ 70% នៅក្នុងការឈ្នះនៅរាត្រីយប់ថ្ងៃ27សម្រាប់គូរងគូឯកប្រចាំកម្មវិធីតែម្ដងនោះគឺកីឡាករនាគរាជបាទអ្នកចម្បាំងគុនខ្មែរលន់បញ្ញារបស់ប្រជាជាតិកម្ពុជាយើង3ឆ្នាំប្រកួតមិនដែលចាញ់បាទគាត់ចាញ់ឡាវចត្រាតែម្នាក់គាត់ក្រៅពីហ្នឹងគឺមិនដែលចាញ់នោះទេគាត់នឹងត្រូវប៉ះជាមួយនឹងកីឡាករបាទអ៊ីលៀនណានជីលំដាប់លេខ1របស់បារាំងបាទដែលថាមាត់គោកខ្នាយតាន់របស់បារាំងអ៊ីលៀសណានជីម្នាក់នេះ35ប្រកួតនៅលើសង្វៀនមិនដែលទទួលរងនៅការបរាជ័យបដូរដៃគូឲ្យសន្លប់ជាង20ប្រកួតនៅលើសង្វៀនឯនោះបាទស្នៀតប្រយុទ្ធបើនិយាយវិញគឺ you are the best fighting តែម្ដងសម្រាប់កីឡាកររូបនេះគេមានរហ័សសនាមថាកណ្ដោជ្រែកដីបាទគឺរហ័សរហួនហើយបាទស្នៀតប្រយុទ្ធមានកែងចង្គង់ចាប់ឡាំបុកគឺធាក់ទាត់មួយកំភ្លែបាទបើយើងមើលទៅដូចជាកីឡាករគុណខ្មែរយើងដូចជាកីឡាករបាទបារាំងដែលមានឈ្មោះថាអូម៉ាសាំអញ្ចឹងបងប្អូនគាត់វាអញ្ចឹងអូម៉ាសាំនិងអូម៉ាបាតាលីអញ្ចឹងគឺទម្រង់បៀបហ្នឹងបាទទម្រង់បៀបហ្នឹងមួយកំភ្លែតែម្ដងសម្រាប់កីឡាករម្នាក់នេះអាចចាត់ទុកថា you are the best សម្រាប់បាទកីឡាករលន់បញ្ញាដែលមានរហ័សស្នាមថាគ្រូម៉ៅកំចាត់ខ្មោចឆៅគុណខ្មែរបាទអញ្ចឹងលន់បញ្ញាសប្ដាហ៍នេះបាទនៅថ្ងៃទី27នេះគឺបាទសម្រាប់ខ្ញុំអាចជាអ្នកគ្រប់គ្រងកីឡាករគុណខ្មែរខ្ញុំដឹងតែយកកីឡាករគុណខ្មែរឲ្យសម្រាប់លន់បញ្ញាបាទ 55% បាទអ្វីដែលលន់បញ្ញាអាចយកឈ្នះកីឡាករម្នាក់នេះបានលន់បញ្ញាក៏មិនខុសពីឡាវចត្រាគឺបាទចិត្តត្រូវតែឲ្យមុតមុះបាទកុំថយបាទជាពិសេសគឺការតាំងអារម្មណ៍តែម្ដងកុំមានការភ័យខ្លាចនៅសង្វៀនថ្មីបាទដែលយើងគិតថាបទពិសោធន៍យើងជាមួយដងនៅលើសង្វៀនសង្វៀនណាក៏ជាសង្វៀនដូចជាសង្វៀនគុនខ្មែរយើងដែរអញ្ចឹងលន់បញ្ញាកុំភ័យអសោះបាទសម្រាប់អ៊ីលៀសណានជីនេះគឺទឹកដីរបស់គេហើយអញ្ចឹងបងប្អូនគេដឹងថាបុកយើងហើយបងប្អូនគេមិនថយទេបាទគេដឹងថាបុកហើយអញ្ចឹងយើងគឺតាំងអារម្មណ៍តាំងស្មារតីចិត្តឲ្យមុតមុតកុំថយហើយបាទត្រូវតែប្រកួតឲ្យអស់ពីសមត្ថភាពអាវុធធ្ងន់ធ្ងន់វាយឲ្យចំគោលដៅដើម្បីយកពិន្ទុព្រោះគូនេះមិនងាយនឹងអាចបដូរគេឲ្យសន្លប់នោះទេប៉ុន្តែបើយើងប្រហែសអាចនឹងបោះបង់ការប្រកួតរបស់គេព្រោះអាវុធរបស់គេនេះគឺធ្ងន់ធ្ងរណាស់បងប្អូនទាំងកណ្ដាប់ដៃទាំងការទាត់ជាពិសេសគឺស្នៀតគេដឹងស្នៀតនៃការប្រយុទ្ធតែម្ដងបាទដឹងពីចំណុចព្រោះកីឡាករនេះហាត់តាំងពីតូចតូចហើយមួយទៀតភាពបាទធនភាពស្វិតរបស់គេគឺមានបាទមានមានគេហៅថាមានដងបងប្អូនប្រិមត្តគេហៅថាមានដងអញ្ចឹងគឺវិជាគុណរបស់គេគឺល្អខ្លាំងមែនទែនបាទបើតាមការខ្ញុំបានទស្សនាវីដេអូរបស់គេប៉ុន្តែมันអាចយកមកចែករំលែកបានទេបងប្អូនព្រោះកាលណាយករូបវីដេអូរបស់គេមកគឺមានបញ្ហាដោយការចែករំលែករបស់យើងដែរបងប្អូនខណៈដែលគូឯកប្រចាំសប្បដាទម្ងន់យក83គីឡូក្រាមបាទកីឡាករដែលមានរហ័សនាមថាកុនត្រាយក្សគុណខ្មែរព្រំសំណាងពូណាងទៅកាត់សក់ដល់ប្រទេសបារាំងហើយបងប្អូនត្រូវជួបជាមួយនឹងអ្នកប្រយុទ្ធរបស់បារាំងដែលមានរហ័សនាមហៅថាអ្នកលេងកំបិតមុខ3រ៉េដាអៅដ័របាទរ៉េដាអៅដ័រនេះប្រវត្តិប្រកួតញាក់សាច់ខ្សែក្រវ៉ាត់6ស្ថាប័នបាទ WBC IPTC បាទនិងខ្សែក្រវ៉ាត់របស់សហព័ន្ធបណ្ដាគុនខ្មែរនឹង4ស្ថាប័នទៀតបាទអញ្ចឹងរ៉េដាអៅដ័រនេះជាកីឡាករប្រភេទ professional ពហុជំនាញ MMA សកលនិងkickboxing និងប្រដាល់សេរីនេះឯងបាទគេចេះមួយកំ pl ហើយ
អាវុធពិសេសរបស់គេនោះគឺជង្គង់ហោះនិងកណ្ដាប់ដៃនេះតែម្ដងដែលគេមានរហស្សនាមថាបាទកំបាទកូនកំបិតពិឃាតទាំង3អញ្ចឹងគេមានបាទកណ្ដាប់ដៃមានជង្គង់ហោះនិងបាទកាយរបស់គេតែម្ដងអញ្ចឹងបងប្អូនព្រមសំណាងរបស់យើងអ្នកជង្គង់ប៉ះអ្នកជង្គង់នេះចាំមើលថាពូណាងគាត់មានអាវុធពិសេសរបស់គាត់អ្វីដើម្បីទប់ជាមួយគេបាទសម្រាប់ពូណាងបើសិនជាតាំងអារម្មណ៍តាំងចិត្តដូចជាការប្រកួតនៅស្រុកខ្មែរដែលចូលចាប់វាយជង្គង់បិទកណ្ដាប់ដៃផ្ទៃមុខបាទឱកាសឈ្នះគឺរហូតទៅដល់បាទ 60% ឯណោះបាទសម្រាប់ពូណាងបាទបើគាត់ធ្វើចិត្តនេះបានបងប្អូនប្រិមិត្តហើយពូណាងបងប្អូនបានដឹងថាការប្រកួតរបស់គាត់គឺគាត់យឺតបាទគាត់យឺតមួយមួយប៉ុន្តែអាវុធធ្ងន់បាទប៉ុន្តែអាវុធធ្ងន់ហើយសម្រាប់ Radar Outdoor នេះលះហលហ៊ូនលឿនកណ្ដាប់ដៃខ្លួនណាបងប្អូនបាទលឿនមែនទែនសម្រាប់កីឡាករ Radar នេះអញ្ចឹងក៏សង្ឃឹមថាគុណខ្មែរយើងនឹងទទួលបាននៅជ័យជំនះតោះយើងមកវិភាគទៅលើកីឡាករបាទគូដណ្ដើមឡានវិញម្ដងបងប្អូនប្រិមិត្តប្រសិនបើឈុតសេរីវ៉ាន់ថងឆ្លងផុតនៅជុំទី1បាទហើយជុំទី2ចាញ់ឈុតសេរីវ៉ាន់ថងគឺទទួលបានទឹកប្រាក់ឧបត្ថម្ភ5លានរៀលបាទ5លានរៀលប្រសិនបើជុំទី2នៅតែឈ្នះបន្តទៀតឡាន Gensburg Pick up មួយគ្រឿងសេរី2024នឹងដែលបិទឈ្មោះឈុតសេរីវ៉ាន់ថងរួចហើយនេះគឺជារបស់ឈុតសេរីវ៉ាន់ថងហើយបាទបងប្អូនប្រិយមិត្តនៅក្នុងនោះកីឡាករធឿនធីរ៉ាបាទដែលជាម្ចាស់ឡានទី1របស់ Gensburg ក៏បានបាទបង្ហើបខ្លះខ្លះនៅផ្ញើសារជូនពរទៅដល់កីឡាករឈុតសេរីវ៉ាន់ថងដែរដោយធឿនធីរ៉ាក៏បាននិយាយថាអ្វីដែលឈុតសេរីវ៉ាន់ថងមានគឺគាត់យកពីខ្មែរទៅអស់ហើយមានមកកំ pl ៃហើយប៉ុន្តែអ្វីដែលឈុតសេរីវ៉ាន់ថងត្រូវធ្វើនៅពេលនេះនៅលើសង្វៀនរបស់គេនេះគឺទី1អារម្មណ៍បាទការតាំងអារម្មណ៍ឲ្យស្ងប់បាទព្រោះស្នេហ៍ប្រយុទ្ធយើងមានអស់ហើយនៅសល់តែអារម្មណ៍ដើម្បីត្រៀមប្រយុទ្ធតែប៉ុណ្ណោះទី2ចិត្តមោះមុតបាទទី3គឺលះតែម្ដងបាទមោះមុតលះបុកហើយកុំថយនោះភាពជោគជ័យនឹងបានហើយសម្រាប់ទាំងលោកគ្រូបឺតខំទាំងកីឡាករធឿនធីរ៉ានិងកីឡាករជាច្រើនទៀតដែលគាត់បានរីខមមិនទៅកាន់កីឡាករឈុតសេរីវ៉ាន់ថងអញ្ចឹងសង្ឃឹមថាវ៉ាន់ថងនឹងធ្វើបាននៅរឿងមួយនេះបាទខណៈដែលកីឡាករគុនខ្មែរយើង4រូបទៀតមានឡាវចត្រាមានលនបញ្ញាព្រមសំណាងនិងធីមសៀងហៃទទួលបានម្នាក់10លានរៀលពី Gensburg និង55 Superfly ប្រសិនបើអ្នកទាំង4រូបនេះព្រោះដៃគូឲ្យសន្លប់មិនថាទឹកណានោះទេបាទនេះគឺជាលក្ខណ្ឌនៃកប៉ុន្តែប្រសិនបើមិនទទួលបាននៅជ័យជំនះនោះទេគឺទទួលបានត្រឹមតែបាទ2លានរៀលតែប៉ុណ្ណោះសម្រាប់កីឡាករទាំង4រូបនេះបាទអញ្ចឹងបងប្អូនមានពាក្យពេចន៍អ្វីដើម្បីជូនពរទៅដល់កីឡាករគុនខ្មែរយើងកុំភ្លេចចូលរួមខមមិនគ្រប់គ្រងលើកទឹកចិត្តដល់ពួកគាត់ទាំងអស់គ្នាបាទហើយក៏មានការជូនពរជាពិសេសសម្រាប់ឈុតសេរីវ៉ាន់ថងប្រសិនបើឈ្នះនៅការប្រកួតនេះបាទវត្តមានលើកក្រោយលើកក្រោយបើតាមការបង្ហើបពីលោកសឺវណ្ណៈថានឹងមានវត្តមានឈុតសេរីវ៉ាន់ថងជាបន្តបន្តទៀតព្រោះវ៉ាន់ថងបាទម៉ារ៉ាតុងបងប្អូនបានដឹងឆ្លងកាត់នៅការប្រកួតនឹងច្រើនទម្រាំតែរហូតក្លាយជាកីឡាករជោគជ័យអញ្ចឹងគឺនឹងទទួលបាននៅការគ្រប់គ្រងនិងចាប់អារម្មណ៍ជាខ្លាំងពូនពេកក្រៃបាទសម្រាប់ការចែករំលែកជាមួយនឹងខ្ញុំអរគុណញ៉ាញ់គុណខមៃ Sport អរគុណច្រើនជុំរៀបលាការប្រកួតនេះផងដែរនឹងធ្វើឡើងនៅថ្ងៃទី27ខែមិថុនាឆ្នាំ2024មានផ្សាយនៅស្ថានីយ៍ទូរទស្សន៍ BTV វេលាម៉ោង12យប់នៅទឹកដីនៃប្រជាជាតិកម្ពុជាបាទអរគុណច្រើនជុំរៀបលា